ជំរាបសួរស្វាគមន៍ប្រិយមិត្តដែលចូលមកកាន់ Channel YouTube របស់នាងខ្ញុំថ្មីម្ដងទៀតហើយថ្ងៃនេះផងដែរនាងខ្ញុំមានវីដេអូមួយដែលវីដេអូរបស់នាងខ្ញុំបង្ហាញជូនអំពីរបៀបធ្វើបបរដំឡូងឈាមមាន់ងាយចង់ជ្រាបច្បាស់ទៅទស្សនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នាអរគុណសម្រាប់ការចូលរួមទស្សនាជាចុងក្រោយនេះបាយបាយជួបគ្នាវីដេអូក្រោយ